តែឡើយកុំក៏ចូលចិត្តហាត់ដែរណា Everyday មកយប់យប់ឡើងស្បុល វ៉ាវមកធ្លាក់លប៉ឥឡូវនេះធ្លាក់ឲ្យឡើង smooth ហ្មងហើយណាអូនឯងលាបច្រើនច្រើនដែរហ្នឹងមកក្បងមកក្បងហ្មង ចាខ្ញុំមានលុ អូ យ ចាំមកលាបចុងតំចាយតំលក់អនឯងលាបអស់3គីឡូ ចេញនិយាយដែរណាមានលុយទិញទៅលាបទៅច្រើនច្រើនទៅណាអត់លុយទិញលាបតិចតិចទៅខ្ញុំមានលុយ តែចង់តែក្លៀសមែនក្លៀសក្លៀឡើងម៉ត់ហ្មងអូនអាគល់ហ៊ុនហ៊ុំយ៉ាងហ្នឹងវាទុយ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 ចឹងវាអស់ហើយហើយពីមុនក៏ក្លៀអនឯងរបៀបដូចគល់ហ៊ុនហ៊ុំមាន់មែន អាពីច្រើនខ្ញុំចូលចិត្តកោ អូអញ្ចឹងវាអាគល់ហ៊ុំយ៉ាងហ្នឹងវារបៀបហាក់ដូចកមាន់ចឹងតែលាបយូរទៅគឺបាត់រលោងស្រល់ម៉ត់ហ្មងហើយសសក្លៀឈ្ងុយណាមែនតើ មិនប្រភេទឈ្ងុយក្លិនលេណាក្លិនប្រភេទបែកដូចទឹកអប់បែកក្លិនដូចទឹកអប់ទឹកអប់ហ្នឹងហើយក៏អូប ហើយស្បែកតឡាកុំក៏ចូលចិត្តហាត់ដែរណា Everyday មកយប់យប់ឡើងត្បុល ហើយហើយហើយអ្នកមានហើយថាលឺអ្នកផ្ទះមានលួចលាបទៀត បងខ្ញុំមានខ្មាស់ ចា នៅបកាយខាងលួចហ្នឹងគេអត់ទាន់ viral ខ្លាំងលក់ខ្លាំងហងអញ្ចឹងវាពិបាករកទិញវាអញ្ចឹងវាលួចចាក់ខ្លងទូចទូចហ្នឹងតែឥឡូវក៏តែបងអូនដែរមេឧបត្ថម្ភអញ្ចឹងមេ sponsor ចែកបងអូនប្រើដែរប្រើម៉ែប្រើដែរពួកគាត់ថាមួយក៏អូក៏អូចា អញ្ចឹងសម្រាប់អ្នកចង់បានក្លៀកសក្លៀកម៉ត់ហើយបាត់កន្ទួលដុំពកបាត់សាក្លៀកបាត់ក្លិនចឹងអ្នកទាំងអស់គ្នាអាចប្រើលេក្លៀក Felix នេះបានជាប្រភេទសាច់គ្រីមណាលាបទៅជ្រាបចូលជ្រៅចូលស្រទាប់ស្បែកក្លៀកជួយឲ្យក្លៀកយើងនឹងសមម៉ត់បាត់បាក់ញើសបាត់ក្លិនបើក្លិនខ្ញុំធានា100%បាត់លេខ1តាមអាយុបាត់ហើយហើយបើក្លៀកខ្មៅកន្ទួលដុំពក5ថ្ងៃទៅមួយអាទិត្យចាប់5ឃើញផលហើយដូចមកចុះក្លៀក3 3អស់3ខ្លងឥឡូវ3ខ្លងធំហ្នឹងមែន3ខ្លងទឹកខ្លងទូចនេះតែមកចេញលក់ឯងតែមានទេមានអ្នកខមមិនអនឡាញច្រើនណាស់ចេះខ្ញុំរកដើររកទិញខ្លងទូចបានបើអត់ទាន់ចេញហ្នឹងខ្លងទូចនេះតែមកចេញទេ នេះខ្ញុំប្រើនេះអស់3ខ្លងអញ្ចឹងឥឡូវខ្លងទូចហ្នឹងតែចូលស្តុកអញ្ចឹងបងបងដែលខ្វះលុយខ្វះថវិកាបងបងអាចទិញអាខ្លងតូចបាន ខ្លងតូចនេះមួយ5ដុល្លារហើយខ្លងធំនេះ12ដុល្លារហើយស្រួលហើយចំណេញ ចាហ្នឹងហើយ សាច់ច្រើនជាងអាទូច74គីឡូ ចាចា តែតម្លៃវាខុសគ្នាខុសគ្នាដូចថាអានេះ5រៀល5រៀលពេល3នេះវា5 10បាត់ហើយនេះអានេះមួយខ្លង2 10រៀលបើយើងគិតទៅអាធំនេះវាចំណេញជាង ចំណេញឲ្យស្រួលទៀត អាធំ3 10ក្រាមអានេះ1គីឡូ5 5ក្រាម5 10ក្រាមតែជាង ចា ចាអរគុណសម្រាប់អ្នកទាំងគ្នាដែលចង់គ្រប់គ្រងចង់ប្រើដូចមកចង់ឃើញផលដូចមកកុំភ្លេចប្រើលេខក្លៀក Felix ហើយអ្នកមានន័យថាលឺអ្នកផ្ទះមានលួចលាបទៀត អូខ្ញុំមានខ្មាស់ ចា នៅបកាយខាងលួចហ្នឹងគេអត់ទាន់ viral ខ្លាំងលក់ខ្លាំងហងអញ្ចឹងវាពិបាករកទិញវាអញ្ចឹងវាលួចចាក់ខ្លងទូចទូចហ្នឹងតែឥឡូវក៏តែបងអូនដែរមេឧបត្ថម្ភអញ្ចឹងមេ sponsor ចែកបងអូនប្រើដែរប្រើម៉ែប្រើដែរពួកគាត់ថាមួយក៏អូក៏អូចា អញ្ចឹងសម្រាប់អ្នកចង់បានក្លៀកសក្លៀកម៉ត់ហើយបាត់កន្ទួលដុំពកបាត់សាក្លៀកបាត់ក្លិនចឹងអ្នកទាំងអស់គ្នាអាចប្រើលេខក្លៀក Felix នេះបានជាប្រភេទសាច់គ្រីមណាលាបទៅជ្រាបចូលជ្រៅចូលស្រទាប់ស្បែកក្លៀកជួយឲ្យក្លៀកយើងនឹងសមម៉ត់បាត់បាក់ញើសបាត់ក្លិនបើក្លិនខ្ញុំធានា100%បាត់លេខ1តាមអាយុបាត់ហើយហើយបើក្លៀកខ្មៅកន្ទួលដុំពក5ថ្ងៃទៅមួយអាទិត្យចាប់5ឃើញផលហើយដូចមកចុះក្លៀក3 3អស់3ខ្លងឥឡូវ3ខ្លងធំហ្នឹងមែនវ៉ាវមកក្លៀកលប៉ឥឡូវនេះក្លៀកឲ្យឡើង smooth ហ្មងហើយណាអូនឯងលាបច្រើនច្រើនដែរហ្នឹងមកក្បងមកក្បងហ្មង ចា អូចាំមកលាបចុងតំចាយតំលក់អនឯងលាបអស់3គីឡូ ចេញនិយាយដែរណាមានលុយទិញទៅលាបទៅច្រើនច្រើនទៅណាអត់លុយទិញលាបតិចតិចទៅខ្ញុំមានលុយ តែចង់តែក្លៀកសមែនក្លៀកសក្លៀកឡើងម៉ត់ហ្មងអូនអាគល់ហ៊ុនហ៊ុំយ៉ាងហ្នឹងវាទុយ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 ចឹងវាមកហើយពីមុនក៏ក្លៀកអនឯងរបៀបដូចគល់ហ៊ុនហ៊ុំមាន់មែនតើ ចាពីច្រើនខ្ញុំចូលចិត្តកោ អូអញ្ចឹងវាអាគល់ហ៊ុំយ៉ាងហ្នឹងវារបៀបហាក់ដូចកមាន់ចឹងតែលាបយូរទៅគឺបាត់រលោងស្រល់ម៉ត់ហ្មងហើយសសក្លៀកឈ្ងុយណាឈ្ងុយខ្លាំងមែនតើ មិនប្រភេទឈ្ងុយក្លិនលេណាក្លិនប្រភេទបែកដូចទឹកអប់បែកក្លិនដូចទឹកអប់ទឹកអប់ហ្នឹងហើយក៏អូប ហើយស្បែកតឡាកុំក៏ចូលចិត្តហាត់ដែរណា Everyday មកយប់យប់ឡើងត្បុល ហើយហើយហើយ ទូនេះតំចូលស្តុកអញ្ចឹងបងបងដែលខ្វះលុយខ្វះថវិកាបងបងអាចទិញអាខ្លងតូចបាន ខ្លងតូចនេះមួយ5ដុល្លារហើយខ្លងធំនេះ12ដុល្លារហើយ ធំគឺស្រួល ស្រួលហើយចំណេញ ចាហ្នឹងហើយ សាច់ច្រើនជាងអាទូច74គីឡូ ចាចា តែតម្លៃវាខុសគ្នាខុសគ្នាដូចថាអានេះ5រៀល5រៀលពេល3នេះវា5 10បាត់ហើយនេះអានេះមួយខ្លង2 10រៀលបើយើងគិតទៅអាធំនេះវាចំណេញជាង ចំណេញឲ្យស្រួលទៀត អាធំ3 10ក្រាមអានេះ1គីឡូ5 5ក្រាម5 10ក្រាមតែជាង ចា ចាអរគុណសម្រាប់អ្នកទាំងគ្នាដែលចង់គ្រប់គ្រងចង់ប្រើដូចមកចង់ឃើញផលដូចមកកុំភ្លេចប្រើលេខក្លៀក Felix។